Số đấy nếu chỉ video to vì video mình máu vì chỉ video thì cuốn hay có chỉ video đại bằng hai trên vì đại bằng hai vì rát nâng LVM đặc biệt miền Việt bên thay logical volume management đấy tại đó cho mở không phải lại cái xa được bỏ dương với dương cho ngồi về máu ní chúng po rát nhung này bảo viết cứ chia và chạy cái tên là bằng card nơi tên là ấy anh mà nhà về mình cho là driver chỉ chan thiết ở nơi logical thì nhà bờ ca lên thời ca to từ tiệt thấy view bằng card ở tập hoạt mày xong nhậpสำคัญវាអនុញ្ញាតឲ្យយើងបង្កើតនៅការអនុវត្តទាំងមូលនៅបង្កើននូវភាពជឿជាក់នៃទិន្នន័យឲ្យបានរក្សាទុករចនាសម្ព័ន្ធរបស់វាគឺវាបែងចែកចេញជាមូលដ្ឋានជា3ដូចជាឆ្នូតវាចែកទិន្នន័យជាប្លុកបែបលំហូររវាងត្រៃឬក៏ថាបែបបញ្ចាំងអញ្ចឹងទៅគឺវារក្សាទុកច្បាប់ចម្លងហ្នឹងដូចគ្នាបែបបាត់ដូចបណ្ដុំផ្សេងគ្នាអញ្ចឹងទៅហើយparity នេះគឺវាគណនាប្លុកដែលបានបាត់ហើយវាការពារនៅប្រព័ន្ធធ្លាក់ចុះក្នុងករណីដែល driver ហ្នឹងវា fail ឬក៏ថាវាបាត់បង់អីអញ្ចឹងទៅហើយដំណើរការរបស់វាគឺវាចែកទិន្នន័យហ្នឹងទៅលើថាសជាច្រើនឬក៏ថា disk ជាច្រើនដែលអនុវត្តឲ្យការបញ្ចូលដល់ដាក់ slash បញ្ចូល IO ឬក៏ថាប្រព្រឹត្តទៅតាមរបៀបតុល្យភាពហើយវាមានហើយនេះហើយវាធ្វើឲ្យប្រសើរនៅក្នុងការអនុវត្តដែលការប្រើប្រាស់ disk នេះវាច្រើនមានរយៈពេលបានយូរជាងការវរៈជ័យឬក៏ថា MTBF នឹងទៅហើយនៅក្នុងដែលកម្រិតនៃ RAID គឺយើងបែងចែកចេញជា7នៅក្នុងនោះRAID T0 គឺថា RAID T0 ហ្នឹងគឺកំណត់នៅរចនាសម្ព័ន្ធនៃstreaming ដែលប៉ុន្តែវាមិនមានទិន្នន័យលើឬក៏ផ្ដល់ជូននៅការអនុវត្តល្អបំផុតសម្រាប់ប៉ុន្តែมันមានកំហុសអ្វីឡើយឧទាហរណ៍ថា RAID 1 គឺត្រូវបានគេស្គាល់ថា disk mooring មានន័យថាវាស្មើគ្នាឧទាហរណ៍ថា disk ទីhard disk ទី1របស់យើងមានអី hard disk ទី2វាយើងក៏មាននោះដែរហើយវាត្រូវបានរក្សាទុកក្នុងពេលតែមួយដូចគ្នានឹងហើយបន្ទាប់មកគឺវាមាន RAID 3 RAID 4 RAID 5 RAID 6ដោយក្នុងនោះដែរខ្ញុំបានលម្អិតនៅក្នុងឯកសារយោងដែលខ្ញុំនឹងដាក់នៅក្នុងខាងក្រោមវីដេអូនេះមកដល់ LVM ដែលជាមានពាក្យពេញថា logical volume management ហ្នឹងនិយមន័យរបស់វាគឺថាគេត្រូវបានស្គាល់វាថាគឺជាការគ្រប់គ្រងទិន្នន័យ logical គឺជាកម្មវិធីគ្រប់គ្រងកម្រិត logical ដែលអនុញ្ញាតឲ្យអ្នកប្រើ Linux បង្កើននៅពង្រីកកាត់បន្ថយនៅការកែប្រែ partition ឬក៏ថាភាគ disk ហ្នឹងនៅលើ drive hard disk drive របស់គាត់ហ្នឹងក្នុងពេលវេលាណាជាក់ស្ដែងអញ្ចឹងទៅដោយមិនចាំបាច់ unmount ទេ unmount នេះមានថាម៉េច unmount មានន័យថាផ្ដាច់ការភ្ជាប់ប្រព័ន្ធឯកសារហ្នឹងតាមពាក្យសាមញ្ញអញ្ចឹងទៅហើយដំណើរការរបស់ LVM ហ្នឹងគឺវាមានបែបនេះ Filesystems វាមាន logical LV volume group VG physical volume partition physical driver ជាដើមរូបហ្នឹងគឺជារូបបង្ហាញនៃឯកសារយោងណាហើយចំពោះចំណុចហ្នឹងហើយចំពោះវីដេអូដែលបង្ហាញពី RAID ឬក៏ LVM ដែលហៅថា logical volume management ហ្នឹងគឺមានតែប៉ុណ្្នឹងទេ
សូមអរគុណសម្រាប់ការទស្សនាមួយនេះផង